Kromhon Facebook pedo chmuh kromhon tam piek knong pralom lung reung dystopian Snowcrash. Kromhon Facebook trou ban pedo chmuh teu chi kromhon Meta veng. Nih ba tam ka banchea robos kromhon neu tngai ti 28 khai dollar ni. Kromhon ko banchea phong dai tha ka phlas pedo chmuh ni keu kromhon chong pdaot samkhan teu leu ka ko sang pipop nimmen Metaverse. Đại anh ngã ở nhà Prapra, anh trai dùng lấy rồi có cho từ không phải là cả niềm thật mấy mũi, hay có chưa cùng rong đại nó một kê không vì sai internet tu là sập hỏng này. Cả bắt đầu chung mùi ní có bán thua lang bật tỏ bị cồm hôn bằng đại dòng cùng dựa mùi ní, rong cả rì con bì xa mà chắc sập hiếp nâng nì dạ tà có chung vĩnh, bánh hạ ông này lỡ lúc không tìm xé, cả tiên dọc bò đầm miên nhà Prapra thua chia bình nè chạy cam cổ đá, nâng bông biên cô ca mùi chùm nuôn không cả bắt đó xe và cầm. ស្របពេលនេះផងដែរលោក Mark Zuckerberg នាយកប្រតិបត្តិក្រុមហ៊ុន Meta បាននិយាយតាមការផ្សាយផ្ទាល់ថាឈ្មោះថ្មីនេះនឹងឆ្លុះបញ្ចាំងពីការងារស្នូលនិងការវិនិយោគក្នុងការកសាង Metaverse ជាជាងប្រព័ន្ធផ្សព្វផ្សាយសង្គម Facebook សូមបញ្ជាក់ផងដែរថាពាក្យថា Metaverse ត្រូវបានបង្កើតឡើងនៅក្នុងប្រលោមលោកពិភពលោកក្នុងក្តីស្រមៃ Dystopian Snowcrash កាលពីជាង3ទសវត្សមុនពាក្យនេះផងដែរមានន័យយ៉ាងទូលំទូលាយក្នុងគំនិត នៃអ្នកចាក់និមិត្តដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់ចូលទៅប្រើតាមរយៈឧបករណ៍ផ្សេងៗក្រុមហ៊ុនដែលបានបណ្ដាក់ទុនយ៉ាងច្រើននៅក្នុងវិស័យ Augmented និង Virtual Reality បាននិយាយថាការផ្លាស់ប្ដូរឈ្មោះនឹងនាំមកនូវកម្មវិធី Software និងបច្ចេកវិទ្យាផ្សេងៗនាំមកជូនអតិថិជនក្រោមម៉ាកយីហោថ្មីមួយនេះ ក្រុមហ៊ុននឹងមិនផ្លាស់ប្ដូររចនាសម្ព័ន្ធសាជីវកម្មរបស់ខ្លួននោះឡើយ គូបញ្ជាក់ផងដែរថាក្រុមហ៊ុនបច្ចេកវិទ្យាមួយនេះដែលមានអ្នកប្រើប្រាស់ប្រចាំខែប្រមាណជា 2.9 លាននាក់ បានប្រឈមមុខនឹងការត្រួតពិនិត្យកាន់តែតឹងរ៉ឹងឡើងនៅក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះ ពីសំណាក់សមាជិកសភានិងនាយកតកពិភពលោក នៅក្នុងភាពចម្រុងចម្រាសចុងក្រោយនេះ អតីតបុគ្គលិកក្រុមហ៊ុន Facebook លោកស្រី Francis Haugen លោកស្រីមានឯកសារដែលបង្ហាញថាក្រុមហ៊ុននេះ ជារះប្រាក់ចំណេញជាជាងការការពារសវត្ថិភាពអ្នកប្រើប្រាស់លោកស្រីហៅជិនបានផ្ដល់សក្តិកម្មនៅចំពោះមុខអនុគណៈកម្មាធិការប្រសិទ្ធិអាមេរិកនិងសមាជិកសភានៅក្នុងសភារបស់ចក្រភពអង់គ្លេសនៅប៉ុន្មានសប្តាហ៍ថ្មីៗនេះភ្លាមៗនោះលោកម៉ាក់សាកាបឹងបានឆ្លើយតបថាឯកសារទាំងអស់នេះត្រូវបានប្រើប្រាស់ដើម្បីលាបពណ៌ក្រុមហ៊ុនតែប៉ុណ្ណោះ